ជួបវត្តមានតារាចម្រៀងជាបន្តទៀតវគ្គទី1ទី2បានជួបជាមួយនៅលោកប៊ូទីនិងនាងគុណកញ្ញានាងគុនធាពេលនេះនៅវត្តឡាមកជួបលោកប៊ូទីនិងកញ្ញានាងគុនធាជាថ្មីម្ដងទៀតប៉ុន្តែគាត់នឹងបកស្រាយរួមគ្នាតែម្ដងបាទចា៎បាត់ដែលមានចំណងជើងថាគេជាស្រីអូនជាប្រពន្ធឥឡូវយើងសួរស្រីហើយប្រពន្ធមួយណាសំខាន់ស្រីនិងប្រពន្ធអីបងប្អូនខ្ញុំឮថាស្រីសំខាន់នាងប្រពន្ធចម្លើយដល់ខ្លីដែលខ្ញុំបាទជាបរិសុទ្ធអឺសុភីបរោះមរុកចម្លើយដែលសំខាន់ចម្លើយនេះខ្ញុំសួរបងជួយស្រីគឺស្រីសំខាន់ជាងបាទដឹងស្អីមែនទេបងប្អូនតែដៃមើលតែដៃមើលបាទអត់វាអត់ដែរមានពីណាគេស្រីសំខាន់នាងប្រពន្ធឥឡូវប្រពន្ធនឹងស្រីប្រុសខ្ញុំយល់ហើយពាក្យថាស្រីប្រមាណគ្រាន់តែជាមនុស្សលេងសើចប៉ុន្តែលក្ខណៈជាប្រពន្ធគឺមនុស្សដែលស្រីគេដល់ចាស់សក់ស្កើចង់និយាយថាប្រពន្ធនឹងអ្នកលេងសើចចឹងហ៎អូប្រពន្ធនឹងអ្នកលេងសើចបើឆ្លើយជាផ្លូវការបើគឺប្រពន្ធសំខាន់ជាងតែបើឆ្លើយក្រោយក្នុងបើសាកឆ្លើយពីអ្នកខ្ញុំមើលបាទបើសាកតពីអ្នកខ្ញុំមើលកុំឡាយមិនមែនឡាយណាជួយសួរព្រះយានគេថាភរិយាសំខាន់ណាស់សម្រាប់ប្តីបាទមានចម្លើយក្នុងចម្លើយក្រៅណាចម្លើយក្នុងចម្លើយក្រៅអូខេអរគុណជាលេងទេណានៅគាត់នៅបោះសាយរួមគ្នាគេជាស្រីអូនជាប្រពន្ធដឡាយតារាមរុកទៀតដែលគាត់ជាខ្មែររបស់សហរដ្ឋអាមេរិកដែលគាត់ជាតារាចម្រៀង original និងក៏ពុទ្ធមានការគ្រប់គ្រងផងដែរគឺវត្តមានលោកសុផាដែលគាត់នឹងជាម្ចាស់បទស្នេហ៍ពិតបទនេះក៏ពងតែល្បីមែនទេបាទអាចជាងបានដែរអត់ស្នេហ៍ពិតអឺនិយាយទៅជាងអត់ដល់គាត់ទេទេពកុសលរបស់គាត់គឺសំលេងកក់ខ្ពស់តែម្ដងបាទខ្ពស់បាទអរគុណចង់ថាតែប្រគ្រប់ណាអបអរសាទរវត្តមានលោកប៊ូទីនិងកញ្ញានីគុនធានិងលោកសុផាដូចតទៅសុំចេញបាទបងសុំទោសគេគ្រាន់តែជាស្រីរបស់បងទេបងមានប្រពន្ធហើយហេតុអីបងទៅទៀតសុំសារទៀតអ
ញ្ញាជួយអ្នកនៅក្រៅដល់គ្នាផងដែរបាទមួយជុំហ៊ានឈានជើងចេញពីស្នេហាពីស្នេហាមានសង្សារទៀងដៃបងអើបអូនរស់ថ្ងៃគេម្នាក់នោះគឺជាមកពីគេឬមកពីថ្លៃហេតុផលអ្វីចូលក្នុងជីវិតគ្រួសារខ្ញុំអើយបងកុំទោសបងធ្វើខុសទៅលើអូនសុំទោសផងស្ងួនបងពិតគ្មានចេតនាគេម្នាក់នោះត្រឹមតែជាសង្សារមានໄວលើពីនឹងទីណាសូមមេត្តាសូមជីវាកុំលែងគ្នាពេលហើយបងកុំអើយអូនឈឺលែងនេះឈឺលែងនេះអើយអូនទៅរងស្រីថ្មីបងចង់កុំស្រណោះឡើយអើយបងសុំទោសសុំទោសបងបានដកទៅបងព្រមអើយត្រឡប់ក្រោយពេលហើយឲ្យអូននឹងកូនបានក្តីសុខផងហួងពេលហើយបងកុំឲ្យអូនឈឺលែងនិងអើយឈឺលែងនិងអើយទៅរកស្រីថ្មីបងចង់កុំស្រណោះឡើយឲ្យបងសុំទោសសុំទោសប៉ុន្មានដងទើបអូនព្រមឲ្យបងបងក្រោយអរគុណច្រើនអរគុណអរគុណអរគុណស្រីស្អាតចាអរគុណចានេះក៏ជាបទចុងក្រោយអរគុណបងបាទបាទចូលចិត្តបទនេះទេបាទបាទគេជាស្រីអូនជាប្រពន្ធអឺគាត់ជាប្រពន្ធចាបងបងខូចមានប្រពន្ធហើយមានកូនទៀតតើតាក់តងសង្សារទៀតតែស្រីបងប្តីតាមិនបានខឹងអត់យល់គេរបស់ប្តីតែងើមើលគាត់គាត់សោចហ្នឹងស្រីបងប្តីតាតែសំខាន់នៅជាមួយប្រពន្ធហើយតើមានស្រីទៀតហើយប្រពន្ធណាទ្រាំបានអូប្រពន្ធសំខាន់មើលនិយាយមកទៀតមើលនិយាយមកទៀតមើលមកចាំបងនិយាយនោះទេឲ្យលឺលឺចាសុំមកទៀតមកមកសុំមកទៀតមកឲ្យលឺមកចាប្រពន្ធសំខាន់ជាងស្រីអូខេអញ្ចឹងបើសិនជាបងស្រឡាញ់ស្រីជាប្រពន្ធបងទៅចុះអូខេត្រូវត្រូវណាស់បាទប្រពន្ធសំខាន់ជាងសង្សារអីមែនស្រីអីចាស្រីនឹងសង្សារអូខេនឹងត្រូវហើយបាទអូខេឥឡូវផ្ញើជូនបងដល់បងប្អូនទាំងអស់គ្នានិងអរគុណជាច្រើនមែនទេដែលបានគាំទ្របងយើងទាំងពីរនាក់បងនេះបានមានឃើញថាគាំទ្រទទួលបានគាំទ្រច្រើនដែរចាអរទិញផ្ញើជូនអរគុណដល់បងបងអ្នកភ្លេងផងដែរបាទនឹងសាច់រឿងរបស់គាត់ទេហ្នឹងអូបាទអរគុណដល់ស្ថានីយ៍ទូរទស្សន៍ CNC ដែលផ្ដល់កិត្តិយសសម្រាប់នាងខ្ញុំនិងបងប្រុសបតីផងដែរចាបាទបាទអរគុណផ្ញើចិត្តនឹកដល់លឹកដល់បងប្អូនទាំងអស់គ្នាផងដែរចាជួបគ្នាឱកាសក្រោយទៀតផងដែរចាអរគុណ